นี่บองปอนnhiễm đâm để tật đau số sẽ ăn ngoan đó một cách bong pon đâm bay ở vía tịch tịch tôi gọi tịch tật vía pla lấy trong số bàn bằng cái đây lấy trong cầm tật số vía ở vía ở xiêm hay tật chim phú có trong đặt đi châu luôn rồi rồi giờ ngào tới vía bị sơi miền phục phú á bong pon vía cắt chiết phục phú chiết xiêm nước ra tới vía giờ mà tới học những buổi tật xiêm mà vía bây giờ đâm phú có vía miền phục phú nó lừa rồi hay lấy nước cà phông ta ăn khi đây bong pon này ăn khi cào cho khi ăn khi đã ngào ai tự nhiên nước trong ngào để ănอันนี้ได้ăn sườnปรังได้บางคนดักวีออยวีชุยตึกซุปนี่ดอลเวียดักต้นปรังดอทจะตัวบ้องต้นปรังดอทให้หนึ่งขยัยดอทเอาเวียช่วยเราไปจันตักซุปยืมไปลังทลาหรอบางคนจำเบอร์ต่อที่ให้ปะปูบางเป็นเมนปะปูยังอาซาดูว่าปะปูเป็นนักเจ้ามันไปเอาเวียทลาตักซุปđâyยังเดียวเวกเมานี่เราแวะมาดักเครื่องบางคนมาใส่ซุปม้วนเห็นดักปีหรือปีกาแฟให้สกอร์กับปีกาแฟได้บางคนให้ตักไตรเห็นดักใบสบีกาแฟใบสบีใบบางคนปล่อยต่อสักไตรนึงอันนี้ตักซุปเยอะมันรุ่ยรัวเลยอ๋อพามาเมากันละตักซุปเอาไปมือตักหลังทลาง่ายยังมือตักซุปตักปัวกินสะอาดเราแวะเพียงบัดเลยเราบองเปิลอะไรเงี้ยเปิลวันทันไงเนี่ยเธอวันทันยำวันทันเยอะเลยคิมจีบแบบบองปอนทาคิมเธอให้ดับโปรตีนนะบองปอนอะไรคิมโยมมาสโตรบองปอนโซ่เวตึงตะกอนจังกลมเอาเวียเลี้ยแต่เวียเลี้ยเวียใบวันทันต้องเวียใบไอตอนเตะเวียหนึ่งจันให้สเปรย์คิมอันโซ่เวบองปอนสเปรย์ให้หนึ่งบรอกโคลีเนื้อมันต้นโซ่นี่บรอกโคลีติดชิมโซ่บรอกโคลีได้ดับไปตัวปลายนะครั้งนึงให้ต้มจีบันซอยให้หนึ่งหลักต้มให้จำได้tiếp cho anh nó bong bóng để tiếp cho anh nó bên đại làng bên so bên đại làng đây bong bóng bản thân nhưng mà lấy này chập đầu khi bị chắn nó về
ពីឡើងតែចឹងបងប្អូនដល់អញ្ចឹងយើងឆ្អិនឲ្យប៉ុណ្ណេះប៉ុន្តែយើងឆ្អិនដាក់ចានបានហើយបងប្អូនប្រហែលគ្រាប់ដែលយើងជួយញ៉ាំម្នាក់ប្រហែលហ្នឹងយើងដាក់តាមហ្នឹងទៅស្រស់ទឹកតែយើងស្រូបទឹកសុំទៅវាមិនសូវសាបហើយពីហ្នឹងទៅខ្ញុំដាក់ស្ពៃសូសស្ពៃថែមទៀតបងពេលអត់មានបែកទេបងប្អូនឃើញទេតែយើងដាក់ទៅ frozen ចឹងដាក់ frozen ចឹងហើយយើងយកមកធ្វើអត់បែកទេវានៅល្អទាំងអស់តែបើយើងទុកឲ្យវាលាយហើយបានបងប្អូនដាក់ចូលទៅក្នុងឆ្នាំងវានឹងបែកនំហ្នឹងដល់វាស្រូបហើយបងប្អូនដាក់ឲ្យខ្ញុំយកចិត្តដាក់ជីនេះហើយខ្ញុំយកចិត្តដាក់ជីហើយវត្តស៊ុយបន្តិចហើយនឹងខ្ទឹមបន្តិចហើយនឹងទឹកស៊ុបយើងពុះបងប្អូនស៊ុបជាស្រ័យបងប្អូនដៃតែម្ខាងបងប្អូនមើលទៅមើលឃើញតំងឆ្ងាញ់ណាបងប្អូនហើយយើងដាក់ម្រេចទឹកត្រីអីហ្នឹងយើងចង់បងប្អូនឆ្ងាញ់ញ៉ាំបងប្អូនហើយខ្ញុំដាក់ម្រេចបន្តិចហើយនឹងទឹកស៊ីអ៊ីវបន្តិចតែបើបងប្អូនណាចូលចិត្តទឹកត្រីក៏បានដែរបងប្អូនស្រេចតែអ្នកចំណូលចង់ដាក់ទឹកត្រីចង់ដាក់ស៊ីអ៊ីវដាក់ស៊ីអ៊ីវហើយនេះបន្តាន់បងឃើញអត់បែកទេលេងហើយយើងដាក់បង្គាស្រស់ហើយនឹងអ្នកខ្លះចង់ចិត្តសាច់ជ្រូកស្ងោរអីហ្នឹងហាន់ដាក់ហ្នឹងក៏បានដូចគ្នាហើយទឹកស៊ុបនេះឆ្ងាញ់បងប្អូនឆ្ងាញ់បងប្អូនសាក់ឆ្ងោតាមខ្ញុំចង់សាក់មើលឲ្យឆ្ងាញ់វីដេអូខ្ញុំបានចប់ត្រឹមហ្នឹងហើយបងប្អូនហើយបើបងប្អូនជួយចិត្តវីដេអូខ្ញុំសូមបងប្អូនជួយ like ហើយនឹង subscribe ផងបងប្អូនហើយជួបខ្ញុំនៅវីដេអូក្រោយបងប្អូនហើយជម្រាបលាបងប្អូន My one thumbs up is done. Thank you for everyone watching my video.